សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូរបស់ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាជាទីមេត្រីនៅក្នុងវីដេអូនេះដែរខ្ញុំសូមថតបង្ហាញអំពីទេសភាពព្រៃមួយកន្លែងដែលខ្ញុំថតនេះគឺនៅខាងឃុំមន្ទីរឆ្មាបាទស្រុកថ្មពួកខេត្តបន្ទាយមានជ័យហើយទីតាំងនេះខ្ញុំធ្លាប់ថតបង្ហាញបងប្អូនទាំងអស់គ្នាទស្សនានៅខាងក្រោមពីមុនខ្ញុំធ្លាប់ទៅបាទថតដកដំឡូងដល់អីហ្នឹងបងប្អូនឥឡូវនេះខ្ញុំមកបង្ហាញអំពីទស្សនវិជ្ជាលើអាកាសវិញម្ដងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាថាតើទីតាំងនេះមានការខុសប្លែកពីមុនដល់កម្រិតណាបងប្អូនគឺខុសខ្លាំងមែនទែនពីមុនទីតាំងដែលខ្ញុំបង្ហាញគឺថាសិតតែព្រៃសុទ្ធបងប្អូនតែយើងក៏លេចមកមើលទស្សនវិជ្ជានេះពេលបច្ចុប្បន្ននេះមានតែចំការនិងស្រែហើយនឹងដើមឈើនៅរាយទេបាទទីតាំងនេះគឺនៅខាងលិចប្រាសាទបន្ទាយឆ្មាប្រហែលជាជាង10គីឡូម៉ែត្របងប្អូនជាង10គីឡូម៉ែត្រទេនៅខាងលិចប្រាសាទបន្ទាយឆ្មាហើយនៅខាងលិចភូមិដូចជាក្បាលទន្សោងបងប្អូនខ្ញុំចាំអត់សូវច្បាស់ដែរបងប្អូនគឺនៅខាងលិចហ្នឹងឯងបងប្អូនឥឡូវខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជានៅទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយបងប្អូនដែលធ្លាប់ឆ្លងកាត់សម័យសង្គ្រាមសម័យអីហ្នឹងហើយជាស្គាល់ទីតាំងនេះច្រើនដោយសារទីតាំងនេះក៏ជាតំបន់មួយដែលបាទធ្វើដំណើរឆ្លងកាត់ទៅមកឬក៏កន្លែងសម្បូរក្របមីនក្របអីចឹងបងប្អូនព្រោះមិនឆ្ងាយពីភ្នំដងរែកប្រហែលបងប្អូនគឺចិត្តទេមើលទៅយើងឃើញភ្នំដងរែកបងប្អូនជិះពីនឹងទៅភ្នំដងរែកប្រហែលជាផ្ទងមិនដល់1ម៉ោងបងប្អូនគឺដល់ភ្នំដងរែកហើយឥឡូវខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជានៅទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទស្សនវិជ្ជានៅក្នុងឆ្នាំ2024នេះចឹងថ្ងៃនេះគឺថ្ងៃទី2ខែបាទកុម្ភៈហើយទី1បងប្អូនខែកុម្ភៈឆ្នាំ2023 24ច្រឡំរហូតបង2024បាទឥឡូវយើងទស្សនាទស្សនវិជ្ជាដែលខ្ញុំថតបង្ហាញនៅទីតាំងនេះឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាពីទេសភាពនាពេលបច្ចុប្បន្នបាទឥឡូវទស្សនារូបភាពអមមួយនឹងខ្ញុំអធិប្បាយបណ្ដាំដែរចែកជូនបងប្អូនទាំងអស់គ្នាទស្សនាដែលមានរូបភាពជាបន្តដូចតទៅបាទខ្ញុំដំឡើងត្រូននៅខ្ពស់សិនដើម្បីចាប់ផ្ដើមយកទស្សនវិជ្ជាឲ្យបងប្អូនឃើញនេះបងប្អូនឃើញអត់បាទវាកាត់ជាវាលដ៏ធំល្វឹងល្វើយមានចំការខែមានគេដាំចំការដំឡូងអៅលឹកហើយនឹងចំការដូចពោតដូចអត់មានទេបងប្អូនខ្ញុំថតយកមានពោតមានចំការស្វាយចន្ទីចំការស្វាយហើយបងប្អូនឃើញភ្នំហ្នឹងបងប្អូនឃើញភ្នំឆាយគឺភ្នំដងរែកបងប្អូនបាទគឺភ្នំដងរែកខណ្ឌចែកទឹកដីនៃខេត្តនៃប្រទេសកម្ពុជាយើងនិងប្រទេសថៃបងប្អូនឃើញឡើយខ្ញុំជាត្រូនដល់ខ្ពស់តែម្ដងដើម្បីបង្ហាញទស្សនវិជ្ជាបងប្អូនទាំងអស់គ្នាបានទស្សនាពីទេសភាពនៅទីតាំងនេះហើយជាលើកទី1ដែលផងដែរដែលខ្ញុំបានទៅដល់ទីតាំងនេះហើយក៏ឆ្លៀតឱកាសហ្នឹងក៏បោះត្រូននិងថតទស្សនវិជ្ជាខាងក្រោមចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទេសភាពនៅតំបន់នេះនាពេលបច្ចុប្បន្នយ៉ាងនេះហើយផ្លូវនេះយើងអាចធ្វើដំណើរទៅដល់ដូចជាខាងប្រាសាទតាកបីប្រាសាទតាមាន់អីហើយខ្ញុំស្ដាប់តាមអ្នកភូមិនឹងគាត់និយាយប្រាប់ថាផ្លូវនេះអាចធ្វើដំណើរទៅដល់នឹងបងប្អូនក៏វត្តព្រំដែនប្រមិញដែរឥឡូវខ្ញុំជាត្រូនចាប់ដាក់យកទស្សនវិជ្ជាឲ្យបងប្អូនមើលនៅតំបន់នេះឲ្យច្រើនតិចវីដេអូនេះមានរយៈពេលតែ14នាទីទេបងប្អូនអញ្ចឹងគឺខ្លីទេមិនសូវជាវែងទេដោយសារខ្ញុំទៅបោះនឹងកំហុសអត់មាននេះទៅវាថាវាអត់មានអីថតឲ្យបងប្អូនមើលដោយសារមានតែវាលស្រែមានអីអញ្ចឹងបងប្អូនដែលធ្លាប់ឆ្លងកាត់ទីហ្នឹងខ្ញុំមកថតបង្ហាញរំលឹកអតីតកាលឲ្យបងប្អូនអរគ្នាឃើញបាទរឿងពីមុនតែឥឡូវនេះបច្ចុប្បន្ននេះគឺកន្លែងនេះគឺមិនមែនជាកន្លែងព្រៃទេបងប្អូនបាទកន្លែងទៅជាកន្លែងបងប្អូនយើងមានរស់នៅបណ្ដាលហើយទឹកក៏មានខ្លះដែរនេះមានស្រះមានបន្លាយគេតូចដែរបងប្អូនបើគេមានដាំចំការអលឹកចំការដំឡូងបងប្អូនឃើញវីដេអូខ្ញុំបង្ហាញនៅវីដេអូមុនហ្នឹងដែលខ្ញុំទៅដកដំឡូងគឺនៅទីតាំងនេះឯងបងប្អូនគឺនៅខៅគោកកណ្ដុលលើកកណ្ដុលអីបងប្អូនខ្ញុំភ្លេចបាត់ហើយបាទនេះបងប្អូនឃើញអត់នេះជួរដែលមានធម្មជាតិបៃតងសម្រាប់ប្រព័ន្ធទឹកបន្លាយទឹកអីចឹងបងប្អូនបាទលោកខ្ញុំជាត្រូននេះមានផ្ទះបងប្អូនមានជាផ្ទះជាខ្ទមបាទជាខ្ទមបងប្អូនយើងនៅមួយមានសត្វគោទៀតបងប្អូនមានសត្វគោនៅខាងក្រោមដែរបាទគោនេះមិនដឹងថាមកពីខាងណាខាងណីទេបងប្អូនបានថាយើងមើលទៅវាអត់មានផ្ទះហ្មងបាទព្រោះចេញពីភូមិមកប្រហែលជាខ្ទង់ជា5គីឡូម៉ែត្រដែរបងប្អូនចេញពីភូមិសាស្ត្រដែលខ្ញុំថតដូចហៅភូមិក្បាលទន្សោងបាទប្រហែលជា5គីឡូម៉ែត្រនៅខាងលិចភូមិដែរហើយនោះគឺចំការស្វាយចន្ទីហើយមើលទៅបងប្អូនព្រោះតំបន់នេះភាគច្រើនគេដាំចំការស្វាយចន្ទីនិងស្វាយ
តែស្វាយដូចជាមិនសូវមានទេដោយសារស្វាយថោកបាទស្វាយនៅប្រទេសកម្ពុជាមានតម្លៃថោកអញ្ចឹងប្រហែលជាអត់មានអ្នកគេដាំទេហើយយើងក៏លេចមើលនេះខាងមុខហ្នឹងបាទពណ៌បៃតងពេញបឹបតែម្ដងនេះបាទនៅតែដើមស្វាយចន្ទីឬដើមស្វាយបងប្អូនដោយសារខ្ញុំថតពីលើអាកាសចឹងខ្ញុំអត់បានជាត្រូលចុះទាបទេព្រោះខ្ញុំជាត្រូលនេះឆ្ងាយដែរពី3គីឡូម៉ែត្រពីខ្ញុំជាបងប្អូនអញ្ចឹងអត់ដឹងថាចំការអីទេតែតាមការស្មានគឺស្វាយចន្ទីបងប្អូនទីចឹងគឺស្វាយចន្ទីគេដាំនៅទីតាំងនោះហើយយើងក៏លេចមើលនោះឃើញភ្នំដងរៃខានចែកទឹកដីនោះមកដល់ខ្ញុំជាត្រូលនេះដល់ចំការគេនឹងគេមានផ្ទះគេនៅទីតាំងនឹងតែម្ដងបាទប្រហែលជាចំការអ្នកធំឬលោកអង្គការណាមួយបងប្អូនបានជាធំនៅថ្នាក់ហ្នឹងបងប្អូនបាទធំមែនទែនតែម្ដងបងប្អូនហើយដាំច្រើនមែនទែននេះស្វ័យចន្ទីគេមានផ្លូវចូលផ្លូវអីត្រឹមត្រូវយ៉ាងស្រួលតែម្ដងឥឡូវយើងដល់ផ្លូវគ្រួក្រហមហើយនេះផ្លូវគ្រួក្រហមនឹងអាចធ្វើដំណើរដល់ភ្នំដងរែកតែម្ដងប្រាសាទតាមាន់ប្រាសាទតាកបីប្រាសាទអីហ្នឹងគឺទៅតាមនឹងឯងបាទតែដីហុយបន្តិចដោយសារផ្លូវនេះអត់ទាន់គេចាក់កស៊ូទេទីទៀតគឺថាកម្រងគេនឹងចាក់កស៊ូដែរហើយយើងមើលឃើញមានទឹកមានអីតែនេះបាទមានទឹកមានអីប្រើប្រាស់តែទឹកនេះល្អបងប្អូនពុះប្រភេទដីនេះប្រភេទជាដីខ្សាច់បាទអញ្ចឹងក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយចំពោះការអធិប្បាយរបស់ខ្ញុំមិនមានការខ្វះខាតឬលួសនៅពាក្យសម្ដីណាមួយក៏សូមអភ័យទោសផងដោយសារខ្ញុំចូលភ្លាមចូលសលេងភ្លាមអធិប្បាយបងប្អូនស្ដាប់អត់មានបារ៉ូអត់មានអីត្រឹមត្រូវបងប្អូនគឺគ្រាន់តែអធិប្បាយទៅតាមរូបភាពដែលខ្ញុំមើលឃើញអញ្ចឹងខ្ញុំអធិប្បាយទៅតាមនឹងមិនមានការខុសឆ្គងអីសូមខន្តីអភ័យទោសដល់បងប្អូនបាទពីចម្ងាយផងឥឡូវនេះខ្ញុំបកដ្រូនផ្ដិតយកទស្សនភាពជាបន្តទៀតខ្ញុំដាក់ដ្រូនពីហ្នឹងគឺចម្ងាយពីខ្ញុំគឺ3គីឡូម៉ែត្រចឹងខ្ញុំនឹងថតទស្សនភាពមកជូនដល់ឲ្យបងប្អូនទាំងអស់គ្នាទស្សនាជាហូរហែរហូតដល់ទីតាំងដែលខ្ញុំកំពុងថតវិញបាទឥឡូវវីដេអូនេះខ្ញុំសូមបាទបញ្ចប់ការអធិប្បាយប៉ុណ្ណេះហើយខ្ញុំនឹងបង្ហាញរូបភាពជាហូរហែចែកជូនបងប្អូនទាំងអស់គ្នាទស្សនាជាបន្តបាទឥឡូវទស្សនារូបភាពដែលខ្ញុំថតបង្ហាញដែលមានរូបភាពជាបន្តដូចតទៅបាទ